ស្តីអ្នកទាំងអស់គ្នា បាទសួស្តីបាទ ថ្ងៃនេះម៉ាស៊ីនភ្លើង BG ចូលស្តុកទៀតហើយបាទ ចូលស្តុកទៀតហើយ ទំហំ500 kVA 500 kVA display unit display unit បាទ ហើយ engine ខាងក្នុងនេះគឺ engine ម៉ាក Kumin បាទ បាទគូមីន Kumin នេះគឺផលិតនៅប្រទេសអាមេរិក ប្រទេស USA Yeah, USA ហើយបន្ទាប់ពីទិញម៉ាស៊ីននេះយើងនឹងមានការថែមជូននៅទូ ATS មួយទៀតបាទ ទូអូតូ ហើយយើងក៏មាន free delivery ដឹកទៅដល់ទីតាំងទៀតបាទ បាទ free delivery ហើយក៏យើងក៏មាន free អីគេទៀត free អីគេទៀត free ការដឹកជញ្ជូន អញមកក្បាលបូមហ្នឹងលើ ចេះ delivery ដឹកជូនដូចគ្នាតែចំពោះម៉ាស៊ីននេះក៏យើងមាន warranty រយៈពេល1ឆ្នាំផងដែរ បាទគឺរយៈពេល12ខែពេញបាទ ហើយរាល់ការមានកំហុសអីផ្សេងផ្សេងៗអាច call ហៅមកយើងនឹងបញ្ជូនជាងចុះទៅដល់ទីតាំងទាន់ពេលវេលាផងដែរបាទ បាទ24ម៉ោងលើ24ម៉ោង បាទឥឡូវនៅចាំអីទៀតណោះខ្ញុំដាក់លេខទូរស័ព្ទនៅខាងលើ បាទលេខទូរស័ព្ទនៅខាងលើដែរបាទ chat ចូល page ឥឡូវនេះមកតម៉ាស៊ីននៅពងមានក្នុង stock បាទ chat ឥឡូវនេះទទួលបាន promotion ថ្មីថ្មី បាទជម្រាបលាបងប្អូនទាំងអស់គ្នា bye bye.